បាទនេះគឺជាបោះសំបុកប៉ុន្តែសម្រាប់តម្កល់នៅធាតុរបស់លោកអ្នកដែលគាត់មានធនធានហើយគាត់ធ្វើទៅដើម្បីដាក់ធាតុម្ដាយគាត់តម្កល់នៅក្នុងវត្តគឺក្នុងទីសេនាសនៈឬក៏វិហារឬក៏អីតែជាទីល្អអញ្ចឹងហើយលោកជាងស្ទះជាភូមិនេះលោកជាសវណ្ណនេះក៏គាត់ជាអ្នកច្នៃប្រឌិតធ្វើឲ្យស្អាតជាលក្ខណៈបែបផែនខ្មែរបាទនេះគេហៅតែនតយគេហៅតែនឬក៏ហៅម្យ៉ាងហៅថាអៃរ៉ាឬក៏ជាដៃស្នាគឺធ្វើដើម្បីបញ្ឆោតភ្នែកមនុស្សឲ្យមើលទៅឃើញស្រាលហើយតម្រង់រុញច្រាននៃអាសនៈនេះឬក៏តម្រង់នេះគឺដូចជាផែនដីឬដូចជាវិហារដូចជាប្រាសាទដូចជាចក្រវាលឲ្យឡើងទៅលើបាទហ្នឹងខ្មែរយើងមានជំនឿអញ្ចឹងបាទនេះក្បាច់បែបខ្មែរហើយនេះខ្លះគេហៅចាបទុំហើយខ្លះគេហៅថានៀកចែងដាក់នៅឋានបែបឋានលើដែរប៉ុន្តែបែបកដាលហើយចុងលើនោះវាគេដាក់ជវាពោះជវានេះគឺថ្នាក់ធំបំផុតខ្ពស់បំផុតប៉ុន្តែនេះគេមិនដាក់ជវាទេគេហៅពូពេជ្របាទឈើពីរឈើស្លៅទាំងអស់បាទហើយឈើនេះគឺត្រូវបានចំហុយហើយមិនឲ្យស្រកមិនឲ្យអីទេដាក់ក្នុងមលុបបានយូរឆ្នាំហើយបើសិនជារបស់លោកត្រូវការតាកតងគឺតាកតងមកជាងផ្ទាល់មកគឺលោកជាសវណ្ណលេខទូរស័ព្ទគាត់0 17 94 40 34តែសូមជម្រាបលោកលោកស្រីថាតែជាភូមិគាត់តែជាអ្នកស្រាវជ្រាវហើយឃើញ
ថាយ៉ាងម៉េចយ៉ាងម៉ាគឺបានដល់ឱកាសឬក៏សហការជាមួយលោកជាសវណ្ណដើម្បីធ្វើជាអ្នកបង្កើតជាអ្នកដំឡើងយុវជាសិប្បកម្មដំឡើងតែម្ដងគឺលោកជាសវណ្ណជាអ្នកចាត់ចែងធ្វើការងារហ្នឹងបាទលេខទូរស័ព្ទគាត់គឺ017 94 40 34បងលោកអ្នកនាងដែលត្រូវការចង់បានស្នើអីធ្វើអាសនៈជាងទេឬក៏ប្រភូមិឬក៏អ្វីៗដែលតកតងរឿងផ្នែកឈើក្នុងសិល្បៈខ្មែរគឺគាត់ធ្វើបានបាទសូមអរគុណពីផ្ទះជ័យភូមិ